សួស្តីទាំងអស់គ្នា Welcome my vlog អានេះជា vlog ថ្មីហើយ vlog នេះគឺធ្វើម្ហូបមុខម្ហូបនោះគឺស្លម្ជូរហ៊ីងជាមួយនឹងស្លឹកអំពិលខ្ចីនេះឥឡូវកំពុងតែចាប់ផ្ដើមលាងសម្អាតតបមករៀបគ្រឿងរៀបអីប្អូនខ្ញុំអ្នកស្លជាមួយនិយាយចាប់ទៅថ្ងៃហ្នឹងចុងភៅមាន3នាក់មានអ្នកភ្លក់រសជាតិមានអ្នកប៉ាន់រសជាតិឥឡូវរៀបចំហើយកំពុងតែស្រោះហ៊ីងដើម្បីសម្អាតវាក៏សម្អាតវានេះគេរៀបហើយចាត់ការឲ្យលេងហើយដឹងមិនមកទេម្ហូបនេះស្នាដៃអានេះស្រស់រស់ហើយយើងចាប់ផ្ដើមកោសវាក៏សម្អាតវាឲ្យស្អាតគាត់ប្រើពេលកោសនឹងចង់4 5នាទីកោសហើយដោយសារតែស្រស់ខ្លាំងពេកតែមិនចង់ឲ្យលួយឃើញហ៊ីងអញ្ចឹងនឹកឃើញយ៉ាងកាលនៅពីក្មេងៗនាំបងប្អូនឲ្យតែមេឃភ្លៀងមកល្ងិតទៅភ្លៀងដំបងដើមខែដំបងហ្នឹងសម្បូរហ៊ីងហ៊ីងគីងគក់ចាប់មកតែគីងគក់គាត់ថាយើងអត់ហូបពងទេតែហ៊ីងយើងរងចាំឲ្យតែមេឃភ្លៀងមេឃភ្លៀងហើយនឹងបើកអំពូលភ្លើងទៅឲ្យវាមានសัตว์អីគេមេភ្លៀងដល់ពេលវាស៊ីមេភ្លៀងពេញអស់ហើយចាំយើងចាប់វាអាហ្នឹងហើយបន្ទាប់មកយើងត្រាំទឹកក្តៅត្រាំទឹកអំបិលព្រឹកឡើងវារឹងសាច់អាហ្នឹងហូបឆ្ងាញ់ណាយើងប្រឡាក់អំបិលទៅឆ្ងាញ់តែនេះគេធ្វើវិធីសាស្ត្ររបៀបស្ងោរជ្រក់ស្ងោរជ្រក់ហ៊ីងអញ្ចឹងមួយយ៉ាងប្លែកមកមួយយ៉ាងដែរបងអូនខ្ញុំចេះរត់តនឹកចោលហើយថ្លៃទៀតណា1គីឡូឡើងចូល6 7ម៉ឺនណាទិញតាំងពីរតនគិរីមកចាប់ផ្ដើមហើយកោសសម្អាតនេះជាលើកចុងក្រោយនោះបេះស្លឹក7បេះស្លឹក7កោសមុខលេបទឹកមាត់បដាកោសបដាស្ដាច់កាខ្ញុំកោសដែរបានច្រើនដែរថាកុំសើស្អាតមកនេះដឹងជាហ៊ីងជាឬក៏ហ៊ីងជ័រទេមិនដឹងដែរប៉ុន្តែគាត់ថាវាមានពងហើយនឹងសាច់ច្រើនណាហើយធំធំទៀតណាអាប់ទៅហើយអាប់ទៅហើយអីអីអាប់ទៅម៉ែអាប់ទៅម៉ែអាប់ទៅហើយប៉ុណ្ណាឯងកាំងធ្វើមុខខ្លាចអញហ្នឹងហើយខ្លាចអញទេអញនឹងចោលមិនមុខអញដូចចោលមិនអញនឹងសង្ហាអញស្អាតណាស់យល់អត់គូនមីចោកទឿអាខ្មៅអីផ្ដាក់ខ្មៅអាយយយអាយយយផ្ដាក់ហើយអត់ទេតោះឥឡូវយើងចាប់ផ្ដើមដាំទឹកដាក់កូនលឹកគ្រៃមុំដេងបំពុះទឹកក្តៅក្តៅទៅដូចជាមានខ្ទឹមទៀតហ្នឹងឯងមានខ្ទឹមមានកូនលឹកគ្រៃក្នុងហ្នឹងទឹកកំពុងពុះណាហើយយើងសម្អាតវាអាចហេងហ្នឹងបន្តិចទៅតមកយើងចាប់ផ្ដើមបុកម្ទេសរបៀបថាធ្វើអាហ្នឹងស្តៀងអីគេអាគោអីគេអាគោនោះខ្ញុំអត់ស្គាល់ដែរឥឡូវចាប់ផ្ដើមដាក់ហេងណានេះដាក់ហេងចូលតំណងឯងខ្ញុំរៀងអញើតអញើតដែរតាពេលរហូបណាប៉ុន្តែដល់ពេលធ្វើទៅវាអត់មានក្លិនអីទេអត់មានក្លិនអីទេហើយដល់ពេលយើងដាក់អាប្រហុកនេះទៀតមានអារម្មណ៍ថាវាឈ្ងុយឈ្ងុយឆ្ងាញ់អាហើយសិតតពងពេញពោះតបមកយើងបំពុះវារៀងយូរហើយដួសអាអីគេនេះកតិចកតិចនៅពីលើនឹងចោលខ្លះតើឃើញអត់ពងល្អមែនតើនេះឡើងអែមហ្មងណាភ្លៀងដើមដៃចឹងហើយសម្បូរខ្ញុំគិតថាហេងនេះបែរជាហេងជាមិនហេងជាប់ព្រោះអីពេលដែលយើងចាប់ទៅវាអត់តទីតតាត់ណាគេថាវាអត់ជាប់នេះអើយខ្ញុំចេះនិយាយវាជាប់កាវអត់ជាប់កាវច្រឡំបន្ទាប់មកយើងក៏ដាក់ស្លឹកអំពិលខ្ចីចូលទៅឲ្យវារៀងក្តៅបន្តិចមក and then យើងកូរវាកូរវារៀងសោះទឹកតិចអីរៀងសោះទឹកកូរវារៀងចូលជាតិតិចមកតមកប្រហែលជាយើងចាប់ផ្ដើមដាក់ម្ទេសម្ទេសគាត់ទៅបុកដាក់ចង់កន្លះគីឡូ។ អាម្ទេសអាចសាច់យើងហ្នឹងម្ទេសអាចសាច់យើងមកខ្មែរយើងឆ្ងាញ់ណាស់ណាមើលតំណងអស់ទាស់ត្មងអែមហ៎តមកមានអីទៀតយើងគ្រាន់តែយើងដាក់អឺស្លឹកម្រះព្រៅហ្នឹងឯងទីទៀតនងគេដាក់ស្លឹកម្រះព្រៅចូលហើយហើយអ្នកបញ្ចូលសំឡេងនេះដូចទងតំណាប់តំណាប់ដូចខ្ញុំនិយាយចឹងវឡឹកខ្ញុំមកដល់មួយមួយបាច់និយាយអ្នកនិយាយហ្នឹងនិយាយដូចទងយ៉ាប់យ៉ាប់នេះគេដាក់ស្លឹកម្រះព្រៅចូលឈ្ងុយមែនតើម៉ែរសជាតិឆ្ងាញ់អស់ទាស់ប៉ុន្តែខ្ញុំមករៀងព្រឺព្រឺស្បល់ណាស់ដោយសារធ្លាប់តែហូបអារបៀបយើងអំពងចៀនឬក៏អាំងហាលស្ងួតអាំងហ៎ដល់ពេលអញ្ចឹងនេះប៉ុន្តែតែពេលហូបឆ្ងាញ់ទេតាមានអីឡើងឈ្ងុយហើយអត់មានឆ្អាបអីទេរសជាតិវាឆ្ងាញ់មែនតើជាពិសេសទឹកវាខ្ញុំហត់ឡើងនេះប៉ុន្តែហឹរពេកក៏ដាក់ម្ទេសខ្លាំងពេកហ៎បងប្អូនខ្ញុំមានណាចុងភៅ3នាក់អាចផលិតចេញមកបានមកដល់សែនឆ្ងាញ់ប៉ុណ្ណេះដែរអែមដែរហ្នឹងណាមកហូបបាយដួសដាក់ហូបបាយហ្នឹងចាត់កាយចាត់កាយតិចទៀតខលតម៉ាក់ហើយថតទៅឌឺខលទៅឌឺយីវីតផលតំណងហ្នឹងឃើញអត់ឃើញលេបទឹកមាត់ណាអីលេបទឹកមាត់អត់ទេដល់ពេលយើងហូបទៅវាអត់ឆ្អាបចឹងមានអារម្មណ៍ថាឃ្លានម្ដងទៀតតាតំណងនេះអូឡងពេញហ្នឹងសត្វតពងអាហ្វៃគេដើរមកដល់គេឃើញគេថាចំស្អីគេហ្នឹងអែមហូបហ្នឹងហូបស្រុកស្រែរបស់យើងចាំនៅពេលតូចតូចហ្នឹងយើងហូបអញ្ចឹងអញ្ចឹងឆ្ងាញ់ដល់ពេលធំឡើងអែតបមកទេតម៉ាក់ហើយនឹងបងស្រីខ្ញុំឲ្យគាត់មើលពួកខ្ញុំធ្វើម្ហូបហ្នឹងអានេះបង្ហាញគាត់ឲ្យមើលរួចអស់ហើយម្ហូបហើយប៉ាខ្ញុំកំពុងនៅផ្ទះហើយផ្ទះខ្ញុំនៅឯក៏នៅឯតំណគេហៅភូមិដំណាក់តាយើងនៅពោធិ៍សាត់ហ្នឹងហើយបងស្រីខ្ញុំនៅផ្ទះហើយស្រុកមានអីសម័យឥឡូវស្រួលហើយមានតែកម្មវិធី chat តាមអញ្ចឹង chat និយាយគ្នាបណ្ណាទីទៀតអ៊ំខ្ញុំមកនេះអ៊ំខ្ញុំមកនេះស្អីស្អាតណាយូរយូរបានជួបមុខម្ដងស្អីស្អាតខ្ញុំនៅតែទូចឡើយទូចល្អិតដែរអត់ធំសោះអ៊ំខ្ញុំចិត្តល្អណានេះអួតគ្នាពីមហូបប៉ាខ្ញុំអួតអីនេះខ្សែកអាឋានក៏នឹងស្អីគេហើយនឹងស្រាថ្នាំពីអ្នកឪឯងគោនឹងវឹងហើយយាយបដានេះបដាbye bye ប៉ុណ្ណឹងហើយ។